อเมริกาประกาศบรรจุรถกระบะจำนวน31ครึ่งตื่อเอาอุยกรันบนแทนติดการปิดทางที่มาภายประมาณกระชนาปีปอนมาภายใบนี้เนื้อเซตตะวิมินโลกประเทศในทวีปอเมริกาโจไบเดนบานทลายท้าลูกบานสำหรับจัดในขนมกาบรรจุนรกรออาบรัมส์จำนวน31เครื่องเตอร์ออยออยกรานในขนมดำไลบุนโรยลินดอลลาอเมริกาในประมาณค้ายคางมบนี้โลกบานออกก้นโปรเตอเลมองได้สำหรับจัดบรรจุนรกรอปรับเพศละอบมพอดคือไดมิออนชมวนท้าลีโอพาทูจำนวนดับบุนเครื่องพองได้เตอร์ออยออยกรานนังสซาบรรดาโปรเตอเอรบไซติสรุ่มเตียงโปโลยพองได้ได้บานบรรจุนรกรอปรับเพศโดยคณีผลัดในอเลมองเตอร์ออยออยกรานพองได้លោកបៃដិនបានថ្លែងថាការបញ្ជូនរថក្រោះនេះធ្វើឲ្យប្រធានាធិបតីរុស្ស៊ីដឹងថាខ្លួនដឹងខុសដែលថាអឺរ៉ុបនិងអាមេរិកមានឯកភាពគ្នាក្នុងការជួយអ៊ុយក្រែនខណៈរុស្ស៊ីគិតថារថក្រោះទាំងនេះមិនអាចគំរាមនិងវាយប្រហាររុស្ស៊ីបាននោះទេលោកជូបៃដិនបាននិយាយបែបនេះទំនងជាមិនចង់បង្កចំនួនផ្ទាល់ជាមួយនឹងរុស្ស៊ីខណៈសម្ព័ន្ធមិត្តលោកខាងលិចដឹកនាំដោយអាមេរិកកំពុងត្រៀមជួយអ៊ុយក្រែនវិបកទៅកាន់រុស្ស៊ីវិញដោយបណ្ដេញកងទ័ពរុស្ស៊ីចេញពីដែនដីអ៊ុយក្រែននៅក្នុងនីតិខរដូវខាងមុខនេះមន្ត្រីជាន់ខ្ពស់នៅវិមានប្រធានាធិបតីអ៊ុយក្រែនលោកអេនឌ្រីយ៉ាម៉ាកបានសរសើរអំពីការប្រកាសបញ្ជូនរថក្រោះជួយអ៊ុយក្រែនរបស់អាល្លឺម៉ង់និងអាមេរិកនិងប្រទេសផ្សេងៗទៀតនេះដោយលោកថាវាជាថ្ងៃប្រវត្តិសាស្ត្រហើយដែលប្រទេសទាំងនេះដោះស្រាយបញ្ហាចម្រូងចម្រាសរវាងរុស្ស៊ីនិងអ៊ុយក្រែនមុននេះលោក Dmitry Peskov អ្នកនាំពាក្យរដ្ឋាភិបាលរុស្ស៊ីបានថ្លែងថាការបញ្ជូនរថក្រោះ Abrams ទៅឲ្យអ៊ុយក្រែនគឺជាការចំណាយប្រាក់ចោលព្រោះទោះជាយ៉ាងណាវានឹងត្រូវបានដុតកំទេចចោលមិនខុសពីរថក្រោះផ្សេងទៀតនៅអ៊ុយក្រែននោះឡើយរថក្រោះ Abrams មិនដូចគ្នាទៅនឹងរថក្រោះ Leopard 2របស់អាល្លឺម៉ង់ដែលងាយគ្រប់គ្រងសន្សំសំចៃប្រេងនិងមានប្រសិទ្ធភាពនៅក្នុងសមរភូមិទេដោយរថក្រោះ Abrams បំពាក់ដោយអាវុធទំនើបនិងតម្លៃថ្លៃវាលំបាកនិងចំណាយខ្ពស់ជាងលើការថែទាំពីព្រោះវាប្រើប្រេងដូចគ្នានឹងយន្តហោះ Jet កងទ័ពអ៊ុយក្រែនត្រូវទទួលការវឹកហាត់ជាមុនសិនប៉ុន្តែបច្ចុប្បន្នមិនទាន់មានការប្រកាសអំពីកន្លែងវឹកហាត់នោះទេគឺត្រូវចំណាយពេលច្រើនខែនោះទៀតអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិសេតវិមានអាមេរិកលោក John Kirby បានថ្លែងថាវាអាចចំណាយពេលច្រើនខែដែលអាមេរិកនឹងបញ្ជូនរថក្រោះ Abrams ទៅអ៊ុយក្រែនតាមលោកប្រធានាធិបតី Joe Biden បានប្រកាសព្រោះត្រូវរងចាំលក្ខខណ្ឌពាក់ព័ន្ធទាំងអស់រួចរាល់សិនរួមទាំងការត្រៀមខ្លួនរបស់អ៊ុយក្រែនផងនោះដែរលោកបានបញ្ជាក់ថាអាមេរិកនឹងគ្រប់គ្រងអ៊ុយក្រែននៅពេលចាំបាច់ណាមួយហើយមិនទាន់មានការលើកឡើងអំពីលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin និងការវាយលុកព្រំដែនអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងឬហៅថា NATO នោះទេ